នឹងធ្វើការបោះឆ្នោតរោលអ្នកឈ្នះនៅក្នុងការប្រកួតបាញ់មិញនេះដោយឥឡូវនេះសម្រាប់អ្នកដែលគ្រប់គ្រងទៅលើកីឡាករណីពាក្យផ្លាតលេខ11សូមតែដៃខ្លាំងៗចុះលេខ7វិញគ្រប់គ្រងទៅលើកីឡាករណីពាក្យផ្លាតលេខ11សូមទៅលើកីឡាករណីខ្លាំងខ្លាំងអស់អ្នកដែលគ្រប់គ្រងទៅលើលេខ7វិញ Hãy subscribe cho kênh Penh để không bỏ lỡ những video hấp dẫn.